សូមជួយរឿងសុខភាពសិក្សានិងសុខភាពសហគមន៍ យឈឺណាស់ ណាសោកកាត់អីណាមិនអីទេឬវីវហើយនៅចិត្តចិត្តនេះមិនមានមន្ទីរពេទ្យទេតែយើងគួរធ្វើយ៉ាងម៉េចទៅ ករណីនេះយើងត្រូវទៅបន្ទប់សុខភាពសិន ជាមិនទៅមន្ទីរពេទ្យបែរជាទៅបន្ទប់សុខភាពទៅវិញ តោះយើងទៅសាលារៀនក៏មានមន្ទីរពេទ្យដែរ សាលារៀនបន្ទប់សុខភាពដែលព្យាបាលរបួសស្រាលបាន ទោះបីជាគ្មានមន្ទីរពេទ្យក៏បែបបារម្ភដែរមែនទេ អត់ទេនៅទីនេះគ្មានឧបករណ៍ច្រើនដូចមន្ទីរពេទ្យទេហើយក៏គ្មានមជ្ឈមណ្ឌលដែរ អញ្ចឹងក៏ចាំមិនទៅអ្នកគ្រូ វាមិនគិតត្រឹមតែសុខភាពសិក្សានោះទេវាក៏ផ្សារភ្ជាប់នឹងសុខភាពសហគមន៍ផងដែរហាសុខភាពសហគមន៍ តែបន្ទប់សុខភាពនៅឯសាលារៀនជួយឲ្យយើងបានខ្លះទៅ បន្ទប់សុខភាពគឺជាបន្ទប់ដែលសង្គ្រោះបឋមនៅពេលដែលយើងក្តៅខ្លួនឬរងរបួស ហាខ្ញុំចាំមានថាមិនព្យាបាលជំងឺនៅរបួសបានមែនទេ មែនហើយអ្នកនឹងទទួលបានការសង្គ្រោះបឋមរួចឈានដល់ការស្វែងរកមូលហេតុបើករណីធ្ងន់ធ្ងរត្រូវបញ្ជូនទៅមន្ទីរពេទ្យឬមណ្ឌលសុខភាព ទីនេះគឺជាសាលារៀនដូច្នេះហើយយើងត្រូវគិតពីមូលហេតុនៃបញ្ហាដោយខ្លួនឯង ខ្ញុំយល់ហើយអ្នកគ្រូ ប៉ុន្តែបើបន្ទប់សុខភាពគ្មានគ្រូពេទ្យច្បាស់ជាគ្មានថ្នាំដែរមែនទេ មែនហើយប៉ុន្តែការលេបថ្នាំដែលបំរុងប្រយ័ត្នមិនល្អទេយើងសាកល្បងប្រើវិធីព្យាបាលផ្សេងត្រូវពីការលេបថ្នាំទាំងមើល ហើយរាងកាយយើងអាចល្អប្រសើរដោយវិធីណាបើមិនលេបថ្នាំ ហឹមខ្ញុំក៏ឆ្ងល់ដែរតើវាអាចទៅរួចដែរអ គឺការពិនិត្យសុខភាព ពិនិត្យសុខភាព ហាតើវាគឺជាអ្វីទៅអ្នកគ្រូ អូនេះគឺជាការពិនិត្យភ្នែកមែនទេ មែនហើយប៉ុន្តែការវាស់វែងរាងកាយមានសារៈសំខាន់ណាស់ដូច្នេះយើងត្រូវត្រួតពិនិត្យទម្ងន់ឬកម្ពស់ឲ្យបានទៀងទាត់ ណាក្នុងទម្ងន់នៅសាលាអញ្ចឹងអពិតជាគួរឲ្យខ្មាស់គេណាស់ ពិនិត្យសុខភាពជាប្រចាំមានសារៈសំខាន់ណាស់សម្រាប់ការគ្រប់គ្រងសុខភាព មែនហើយខ្ញុំយល់ហើយអ្នកគ្រូ សុខភាពសិក្សាគឺជាការគ្រប់គ្រងសុខភាពយើងនៅសាលារៀន ជាសិស្សពិតជាល្អណាស់ លោកតា មែនហើយមានប្រព័ន្ធសុខភាពសម្រាប់សិស្សប៉ុន្តែអ្នកមិនមែនជាសិស្សតើគួរធ្វើយ៉ាងម៉េចទៅ មែនហើយនេះជាមូលហេតុដែលសុខភាពសហគមន៍មានសារៈសំខាន់ខ្លាំងណាស់ដែរ សុខភាពសហគមន៍មែនតែសម្រាប់សាលាឯង មនុស្សចាស់ដឹងរឿងច្រើនជាងយុវជន ប៉ុន្តែពួកយើងនៅក្មេងពួកយើងមានកម្លាំងខ្លាំងណាស់ ពិតមែនហើយទោះបីជាគ្មានបទពិសោធន៍ឬចំណេះដឹងក៏មានរឿងផ្សេងច្រើនទៀតដែលយើងអាចធ្វើបាន មានរឿងជាច្រើនយើងអាចធ្វើបាននៅយុគសម័យនេះ ប៉ុន្តែសុខភាពសិក្សាហាក់ដូចជាផ្ដោតសំខាន់ទៅលើបន្ទប់សុខភាពនៅឯសាលារៀនចំណែកសុខភាពសហគមន៍វិញតើយើងអនុវត្តវានៅឯណា ដូច្នេះសាលារៀននិងសហគមន៍ត្រូវមានទំនាក់ទំនងនឹងគ្នាឲ្យជិតស្និទ្ធ អូគំនិតល្អមែននៅពេលចាស់ទៅតាក៏ចង់ទៅរៀនឬបង្រៀននៅសាលារៀនដែរ ការជួបជុំគ្នានៅសាលារៀនពិតជាសប្បាយណាស់ ប៉ុន្តែតើរឿងមួយឡើងទៅដែលយើងគួររៀនជាមួយគ្នា សម្រាប់ការការពារជំងឺប្រហែលជាការស្វែងរកឱសថបុរាណខ្មែរឬហៅថាថ្នាំបុរាណក៏ជារឿងល្អប្រសើរដែរ នៅមានទៀតអ្នកក៏អាចកាត់ទៅជំងឺបានយ៉ាងងាយស្រួលដោយគ្រាន់តែលាងដៃនិងពុំមកផងដែរ ការលំហែបានប្រចាំថ្ងៃក៏សំខាន់ដែរ អាហារប្រចាំថ្ងៃក៏សំខាន់ដែរវាពិតជាល្អណាស់បើសិនបើអ្នកសិក្សាអំពីអាហារូបត្ថម្ភទាំងអស់គ្នា អរគុណសម្រាប់ការទស្សនាវី